ជាទីគោរពបូជាដល់ព្រះបិតាជាអ្នកមានគុណបាទសូមជឿទៅខាងមុខរបស់ស្លុកបាទសម្ដេចជាអម្ចាស់ដែលគង់ប្រថាប់លើរបស់ស្លុកហើយដើម្បីស្ដៀងស្រេចស្រង់ទៅព្រះធម្មរីជូនលោកអ្នកមានគុណរបស់ហើយឡើយ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.